ខ្ញុំបានមកបន្តិចបាទថ្ងៃនេះពិតជាពិសេសសម្រាប់បងប្អូនតែងតែគាំទ្របាទផេកមកបន្តិច smartphone និងជួយជាវបាទទូរស័ព្ទនៅហាងខ្ញុំបាទជាពិសេសសូមអរគុណមកពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តជួយជាវផ្ញើ25ខេត្តក្រុងតែម្ដងបាទហើយក៏សូមអរគុណមកអ្នកអំពេញដែរដែលគាត់ជួយចែករំលែកវីដេអូបាទជាពិសេស share តែម្ដងបាទជួយ share ច្រើនមែនតើម្ដងគឺអរគុណបងបាទជាច្រើនសម្រាប់បាទជួយចែករំលែកបាទថ្ងៃនេះដើម្បីឲ្យ promotion នេះចូលទៅបាទតាមបណ្ដាខេត្តអញ្ចឹងថ្ងៃនេះខ្ញុំមាន Note 9ដែលជាផលិតផលបាទត្រកូល Note ដែលទើបតែនឹងចេញក្នុងឆ្នាំ2018ហើយក៏ជាផលិតផលដែលក្រោម Note 10 Plus ដែរអញ្ចឹងនឹងខំថា Note 9នេះក៏ជាផលិតផលដែលមានតម្លៃក្រោម400ដុល្លារនឹងខំថាបងប្អូននឹងជួយគ្រប់គ្រងបាទនឹងជួយជាវទាំងអស់គ្នាបាទថ្ងៃនេះ Note 9ដែលមានតម្លៃត្រឹមតែ365ដុល្លារចំពោះផលិតផលដែលអេក្រង់ស្អាតសបកស្អាតក៏ប៉ុន្តែតួស្ទើរបន្តិចបន្តួចសម្រាប់បងប្អូនដែលចង់បានក្រេត A ស្អាតតែម្ដង395ដុល្លារក្រេត A បាទស្អាតក្រេត A តែម្ដងគឺក្រេត A ចំតែម្ដងសម្រាប់បងប្អូនដែលចង់បានតម្លៃកញ្ចប់បាទកញ្ចប់នេះគឺលក់ជូនបងប្អូនបាទត្រឹមតែបាទ415ដុល្លារទេបាទសំដៅ410ដុល្លារនេះគឺមានឆាងសាកាស្គីនស្រោមមួយសិតបូកការធានាជូន1ខែបាទនឹងមានកញ្ចប់ថែមជូនដូចជា power bank ឬក៏បាទកែវទឹកសម្រាប់បងប្អូនដែលបើចង់បានផលិតផលនេះគឺមានកញ្ចប់ជូននឹងគឺជាផលិតផលដែលផលិតនៅឆ្នាំ2018បាទខែ9និងប្រភេទ model នេះអេក្រង់វាបាទ 6.4 អ៊ីងនិងទម្ងន់200មីក្រាមបាទចំពោះ RAM 6G បាទ 128G ជាប្រសិទ្ធជាប្រភេទបាទ chipset Exynos និង resolution 1440គុណ2960អាយក្រោះការពារទឹកនឹងមានបាទសាកថ្ម Type-C wireless កាមេរ៉ាមុខ8មេហ្គាពិកសែល selfie និងកាមេរ៉ាខាងក្រោយមានដល់តែ2គ្រាប់បាទគឺ2 10មេហ្គាពិកសែលទាំង2និង lens ធម្មតានិង lens ទូលាយសម្រាប់បងប្អូនដែលត្រូវការថតប្លង់ប្រឈរប្លង់ដេកប្លង់ងឹតប្លង់អង្គុយឬក៏កាត់ប្លង់ក្នុងចំណុចណាមួយគឺល្អតែម្ដងប្រើប្រាស់ model នេះគឺល្អដោយសារវាមានបិចសម្រាប់ selfie អញ្ចឹង model នេះគឺបិច original បាទនៅហាងខ្ញុំបាទអត់លក់បិចយ៉ាជូនទេអញ្ចឹងតម្លៃផ្ដល់ជូនត្រឹមតែ365ដុល្លារតែទូរស័ព្ទសម្រាប់បងប្អូនដែលចង់បានស្អាតក្រេត A 395ដុល្លារនិងបងប្អូនចង់ទិញកញ្ចប់410ដុល្លារឆ្នាំងសាកាស្គីនស្រោម power bank ឬក៏កែវទឹក promotion សម្រាប់ថ្ងៃនេះអញ្ចឹងថ្ងៃនេះគឺមាន3តម្លៃសម្រាប់ Note 9នេះ365 395ដុល្លារនិង410ដុល្លារជាកញ្ចប់មានការធានាជូន1ខែជូនបងប្អូនបាទ model នេះគឺប្រភេទបាទឆ្នាំផលិត2018និងមានខាត់អើយ